ំជូនបច្ចុប្បន្នភាពនៃជំងឺ COVID-19 មានចំនួនអ្នកវិជ្ជមានថ្មី25នាក់និងមិនមានអ្នកជាសះស្បើយអស់លោកនាងនិងប្រិមិត្តដែលនិយមតាមដានព័ត៌មាននៅតាមបណ្ដាញសង្គម YouTube ជាទីមេត្រីនៅពេលនេះអ្នកខ្ញុំសូមជូនបច្ចុប្បន្នភាពនៃជំងឺ COVID-19 ដែលមានដូចតទៅយោងទៅតាមផែនផ្លូវការរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាស្ដីពីករណីវិជ្ជមានវីរុស COVID-19 ថ្មីចំនួន25នាក់និងមិនមានករណីអ្នកជាសះស្បើយព្រមទាំងបានរកឃើញវីរុស COVID-19 បំលែងខ្លួនថ្មីទៅលើអ្នកជំងឺ3នាក់នៅថ្ងៃទី22កុម្ភៈឆ្នាំ2021ស្ថានភាពជំងឺ COVID-19 នៅទូទាំងប្រទេសដែលគិតត្រឹមម៉ោង 7:00 នាទីព្រឹកនៃថ្ងៃទី23ខែកុម្ភៈឆ្នាំ2021ដែលមានដូចខាងក្រោមចំពោះករណីឆ្លងថ្មីទី1គឺពលករដែលធ្វើដំណើរឆ្លងបន្តមកក្នុងប្រទេសគឺជាអ្នកដំណើរចូលមកកម្ពុជានិងអ្នកឆ្លងបន្តនៅក្នុងប្រទេសចំនួន2នាក់ពលករធ្វើដំណើរមកពីប្រទេសថៃគ្មានព្រឹត្តិការណ៍សហគមន៍20កុម្ភៈចំនួន23នាក់សរុបអ្នកមានវីរុស COVID-19 ចំនួន25នាក់និងគ្មានអ្នកជាសះស្បើយចំពោះអ្នកកំពុងសម្រាប់ព្យាបាលមានសរុប116នាក់ក្នុងនោះមានស្ត្រី62នាក់និងបុរស54នាក់ចំពោះព័ត៌មានប្រចាំថ្ងៃ22កុម្ភៈឆ្នាំ2021ករណីវិជ្ជមានវីរុស COVID-19 ចំនួន25នាក់ដែលនៅក្នុងនោះដែរគឺសុទ្ធសឹងតែជាជនជាតិចិននិងជនជាតិវៀតណាមចំនួនម្នាក់គាត់សម្គាល់ផងដែរបច្ចុប្បន្នអ្នកជំងឺ21នាក់ត្រូវបានដាក់សម្រាប់ឲ្យព្យាបាលនៅមណ្ឌលសុខភាពចាអង្រេរាជធានីភ្នំពេញនិងអ្នកជំងឺម្នាក់មិនអាចតាក់ទងបាននិងម្នាក់ទៀតមិនព្រមមកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យដោយសំអាងគាត់មានកូនតូចនៅជាមួយដែលអាជ្ញាធរមានសមត្ថកិច្ចនិងមន្ត្រីសុខាភិបាលកំពុងតែសម្របសម្រួលនៅក្នុងថ្ងៃនេះចំពោះករណីវីរុស COVID-19 ថ្មីចំនួន2នាក់ដែលជាអ្នកដំណើរចូលមកកម្ពុជាមិនមែនជាពលករធ្វើដំណើរមកពីប្រទេសថៃគឺជាបុរសជនជាតិខ្មែរអាយុ40ឆ្នាំបម្រើការនៅអង្គការសហប្រជាជាតិកងតបមុខខៀវ UN និងបុរសជនជាតិខ្មែរអាយុ35ឆ្នាំបម្រើការនៅអង្គការសហប្រជាជាតិដូចគ្នាសង្កត់សង្កល់ថាអ្នកដំណើរតាមយន្តហោះជាមួយនឹងអ្នកជំងឺខាងលើសរុប119នាក់ដែលនៅក្នុងចំនួននេះមានបរិសុទ្ធ2នាក់ខាងលើផងដែររីឯអ្នកដំណើរចំនួន117នាក់ទៀតមានលទ្ធផលតេស្តអវិជ្ជមានគឺត្រូវបានដាក់ឲ្យធ្វើចតឡិស័កចំនួន14ថ្ងៃនៅសាលារសាសន្តិភាពពហុសាសកំពង់ស្ពឺចំនួន117នាក់ការរកឃើញវីរុស COVID-19 បំលែងថ្មីចំនួន3នាក់នៅក្នុងប្រទេសកម្ពុជាព្រះរាជាណាចក្រកម្ពុជាក្រសួងសុខាភិបាលសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាស្ថានភាពនៃការចម្លងវីរុស COVID-19 បច្ចុប្បន្នវីរុស COVID-19 បំលែងថ្មីកំពុងតែចរាចរយ៉ាងសកម្មនៅបណ្ដាប្រទេសនៅលើសកលលោកនិងនៅក្នុងតំបន់ថ្មីៗនេះប្រទេសកម្ពុជាបានរកឃើញករណីឆ្លងវីរុស COVID-19 ដែលសម្ដេចតេជោមានប្រសិទ្ធនាមឲ្យថាព្រឹត្តិការណ៍សហគមន៍20កុម្ភៈដែលអ្នកដំណើរនៃការឆ្លងវីរុស COVID-19 នៅតែបន្តកើនឡើងនៅឡើយបាតុបីជាប្រទេសកម្ពុជាមិនមានករណីស្លាប់ដោយសារមានសភាពរាតត្បាតធំជាងនិងអសញ្ញាមជាងព្រឹត្តិការណ៍សហគមន៍28វិជ្ជការកន្លងទៅពិសេសគឺការចម្លងប្រភេទវីរុសបំលែងថ្មីដែលការចម្លងរបស់វាមានសភាពកាចសាហាវនិងលឿនជាងធម្មតាជាស្ដែងនៅថ្ងៃ22កុម្ភៈឆ្នាំ2021វេលាម៉ោង 6:30 នាទីល្ងាចលទ្ធផលវិភាគវិទ្យាស្ថាន Pasteur បុគ្គលទាំង3នាក់មានអាស័យឋានស្នាក់នៅទាំងសង្កាត់ទន្លេបាសាក់ខណ្ឌចំការមូនរាជធានីភ្នំពេញនិង2នាក់ទៀតអ្នកនៅក្លឹបកំសាន្ត N8 ករណីឆ្លងលឿនបែបនេះនឹងមានលទ្ធភាពអាចបន្តនៅក្នុងសហគមន៍ប្រសិនបើប្រជាពលរដ្ឋយើងមិនបានយកចិត្តទុកដាក់អនុវត្តនៅវិធានការសុខាភិបាលដែលក្រសួងក៏ធ្លាប់បានចេញសេចក្តីណែនាំក្រានរំលឹកអំពីនេះផងដែរចាអញ្ចឹងនេះគឺពាក់ព័ន្ធទៅនឹងព័ត៌មានសង្ខេបនៃការវិវត្តជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាឬក៏បច្ចុប្បន្នភាពនៃជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាយើងដែលនៅក្នុងថ្ងៃនេះគឺរកឃើញចំនួនអ្នកវិជ្ជមានដល់ទៅ25នាក់ដែលនៅក្នុងចំនួននឹងគឺមាន3នាក់ដែលឆ្លងវីរុស COVID-19 បំលែងថ្មី
ដូច្នេះក៏នៅតែបន្តការរំលឹកទៅដល់បងប្អូនប្រជាពលរដ្ឋយើងទាំងអស់គ្នាសូមមេត្តាចាថែរក្សាអនាម័យនិងរក្សានៅទម្លាប់រស់នៅតាមបែបផែនថ្មីនៃសម័យ COVID-19 ដើម្បីចូលរួមទប់ស្កាត់ការឆ្លងក៏ដូចជារីករាលដាលនៃជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាយើងឬក៏អ្នកដែលប៉ះពាល់ដោយផ្ទាល់ដោយប្រចាំចាជាមួយនៅបកគលដែលមាននៅវីរុស COVID-19 សូមដាក់ខ្លួនឯងនៅដាច់ដោយឡែកនិងធ្វើចិត្តលិខិតឲ្យបានចប់ខ្លួនជាទីបំផុតទៅតាមការរៀបចំរបស់ក្រសួងសុខាភិបាលចាដើម្បីចូលរួមទាំងអស់គ្នាកម្ពុជាចាជាឆ្ងាយពីជំងឺ COVID-19 ព្រោះសង្កេតឃើញថាចំនួនអ្នកកើតចានៅតែបន្តមានឡើងចាជារៀងរាល់ថ្ងៃតែម្ដងដូច្នេះហើយគឺរឿងរ៉ាវតែជាកង្វល់សម្រាប់យើងទាំងអស់គ្នាចាចានេះខ្ញុំសូមបញ្ចប់ជាមួយព័ត៌មានរបស់យើងត្រឹមតែប៉ុណ្ណេះសូមបងប្អូនកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានល្អៗថ្មីៗជាបន្តទៀតនៅក្នុងពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលា